อนุรัตมนตรีการเปียเจตโรซีลกอเล็กซานเดอร์ฟอนเนนบานเยธามัตรบอรุซีอาจจะตัวบานอัตประยอยปีปิซอดระบอกครูนขนงกาดอสไรกิมุยอาวุธโลกคังเล็กนงจมโลกุยแกรนโปรเทฟโลกคังเล็กบานพดลอาวุธอย่างจรานดอกกรงเกียวโลกฟอนเนนบานปรับตุสเนกจนนายเวตกาสันเดสับอุเรงเชนขนงที่กรงไปกังการปิดไงศกบาตูไปจีสมัตเพียบระบอกปูเกตระบานสับสานก็ดอยปูเกดดนเลสมรพุมบานยังอ๋อดอกมานอกาจุสโจโลกบานบันแทมธาយើងបានទទួលចំណេះដឹងក្នុងការកំចាត់ប្រព័ន្ធសូហ្វវែរវុធរបស់បច្ចឹមប្រទេសផ្សេងនិងប្រើប្រាស់យុទ្ធសាស្ត្រទំនើបហើយត្រូវបានរៀបចំដើម្បីចែករំលែកបទពិសោធន៍នេះជាមួយដៃគូរបស់យើងលោករដ្ឋមន្ត្រីបានប្រាប់ទស្សនិកជនថាចំនួនអ៊ុយក្រែនបានផ្លាស់ប្តូរយ៉ាងសំខាន់នៅក្នុងសង្គ្រាមសម័យទំនើបរួមទាំងការប្រើប្រាស់យន្តហោះខ្មែរមនុស្សបាក់ទំនាក់ទំនងនិងវិធានការប្រឆាំងអេឡិចត្រូនិកហ្វូនេនបាននិយាយថាទូនីតិរបស់រដ្ឋគ្រូនិងតម្រូវការសម្រាប់ការការពាររបស់ពួកគេត្រូវបានវាតម្លៃឡើងវិញខណៈដែលប្រតិបត្តិការប្រឆាំងកំភ្លើងធំបានរកឃើញវិមេតថ្មីមួយចាស់ជំនួយសវែវុធលោកខាងលិចបាននឹងកំពុងតល់អាវុធទំនើបកាន់តែច្រើនឡើងដល់យោធាអ៊ុយក្រែនដោយយន្តហោះចម្បាំង16បានខ្លាយជាការបន្ថែមចុងក្រោយបំផុតនៅក្នុងស្ទុករបស់ Kiev កាន់ពីខែមុនទីក្រុងមូស្គូដែលចាត់ទុកចំនួនអ៊ុយក្រែនជាសង្គ្រាមប្រុកស៊ីដឹកនាំដោយសហរដ្ឋអាមេរិកប្រឆាំងនឹងរុស្ស៊ីបានរៀបចំការតាំងពិព័រណ៍ផ្នែករឿងយោធារបស់ NATO ដែលចាប់បានក្រសួងការពារជាតិរុស្ស៊ីតែងតែបង្ហាញការវាយប្រហារដោយជោគជ័យប្រឆាំងនឹងគ្រឿងសវែវុធរបស់លោកខាងលិចក្នុងបរិបទនៃចំនួនអ៊ុយក្រែនអានបន្ថែមរដ្ឋ NATO អាចបញ្ជូនទីហានទៅអ៊ុយក្រែនយោធារុស្ស៊ី Oryx M1A1 Abrams 14 M2A2 Bradley 103 141 M113 M777 A297